ណាអើយទឹកភ្នែកហូគឺជាបេងដូងសោកសៅលែងចង់តស៊ូសូរនាបធ្ងន់ស្បុតបដូរស្មោះស្នេហាកុំដែលនេត្រាចាត់ចាបសាដានទឹកភ្នែកកងកម្មតាមជ្រែកបំបែកគ្មានក្តីមេត្តាសុំនួតទឹកភ្នែកត្រូវរងសួរដល់ជាតិណាហើយដើម្បីវិរិយតោងទៀមខ្ញុំដល់ម្លឹងសាសាប់សូសៀងបេះដូងរនាបលួងលោមសន្យាស្មោះស្ម័គ្រស្នេហាយ៉ាងណាទុំកំពុតតាក៏មិនប្រែចិត្តយាយអញ្ចឹងថ្ងៃនេះនាងតូចត្រឡប់មកវិញហើយអូយមិនដឹងថានាងតូចនៅស្អាតដូចពីមុនថតឬស្គមឯណោះតែបើតាមខ្ញុំមើលរូបថតណាដូចជាមានប្រែប្រួលអីទេមានថែអញ្ចឹងហើយប៉ណ្ណឹងឯនាងតូចមកផងសម្ញាំក៏ខេចវិញអត់ធ្វើទេណែហើយឈរធ្វើអីនឹងឲ្យខេចដឹងថានាងតូចមកថ្ងៃនេះដែរមិនក៏មិនទៅជួយធ្វើម្ហូបធ្វើអីមកអូយស្លាប់ហើយលេឡាស់ម៉ែនាងធម្មតាមិនដែលឃើញនឹកនាងចង់ធ្វើម្ហូបអីអញ្ចឹងសោះលោតដឹងថាណានាងតូចមកដូចជាយកមុខពេកហើយអីហើយឃើញដឹងថាណានាងតូចមកថ្ងៃហ្នឹងដែរហ៎មកពីដឹងហ្នឹងហើយបានរៀបចំទៅឯតាហើយម៉ាប់យើងនេះចង់តែស្លៀកពាក់ទៅទទួលណានាងដែរហ្នឹងណាតែវាទៅមិនកើតជាប់ធ្វើម្ហូបហ្នឹងបានហើយម៉ាប់អើយចាំស្ទប់ក្រួយទៅណាបើមិនដូច្នេះទេក៏បាំងក្រួយក៏មិនមានអង្គុយដែរណាម៉ាប់ហើយម៉ាប់អត់មើលរៀងខ្លួនឯងទេអីនរណាគេឲ្យអង្គុយជាមួយ
មកបាំងតឯងអញ្ចឹងអឡូលោកប៉ាលោកប៉ាកូនចេញពីពលានហើយអូខេកូនតើសម្រួលចុះបានតកូនចឹងប៉ុណ្ណឹងបានហើយណាចាលោកប៉ាដូចគ្នាអញ្ចឹងទៀតជួបគ្នាណាលោកប៉ាបាទអូយើងភ្លេចប្រាប់ពួកឯងពួកយើងត្រូវតែសិក្សាឲ្យបានស៊ីជម្រៅពីប្រវត្តិរនាតនេះយកមកធ្វើប្រធានបទសម្រាប់បញ្ចប់ឆ្នាំនេះប្រធានបទបែបនេះខ្ញុំជឿចិត្តណាស់បងប្រធានតើខ្ញុំសូមរួមចំណែកនឹងសិក្សាស្រាវជ្រាវផងបានដែរឬអត់អូល្អបើឯងមានកំណត់អញ្ចឹងឯងចូលធ្វើទៅអរគុណបងសារាវងបាទក្រាញ់ចៅសូរិយាគេមកដល់ថ្ងៃហ្នឹងហើយពិតមែនខ្ញុំទេម៉ាក់ព្រោះព្រឹកមិញកូនបានតាក់ទងរួចទៅហើយណែកេសារាកូនទៅមើលអ៊ីផ្ទះបាយមើលណែមើលរៀបចំម្ហូបអាហារអីណែចៅសូរិយាបន្តិចទៀតគេមកដល់ហើយណាចាខ្ញុំទេម៉ាក់កុំអរំអីចាំខ្ញុំទៅឲ្យនាងម៉ាប់ហើយនឹងក្មេងៗនោះរៀបចំជូនអញ្ចឹងកូនសុំខ្លួនទៅសិនសុធាប៉ាលោកប៉ាកូនចាំបាច់ត្រូវទៅចូលកាន់កាប់ក្រុមហ៊ុនព្រោះថាក្រុមហ៊ុននេះវាសំខាន់ណាស់សម្រាប់គ្រួសាររបស់យើងប៉ុន្តែក៏មិនទាន់ចង់ចូលកាន់កាប់ក្រុមហ៊ុនពេលនេះទេលោកប៉ាចុះហេតុអីទៅគឺកូនចង់លំហែកាយនៅកន្លែងកាត់ឋានយើងមួយរយៈសិនលោកប៉ានេះមានអីឲ្យខ្ញុំជួយដែរអត់ហ្នឹងអូលោកជំទាវចាមិនបាច់ទេព្រោះអាហារពេលព្រឹកខ្ញុំរៀបជូនលោកប្រុសរួចរាល់អស់ហើយអរគុណណាស់ចាក
សិដ្ឋានកសិដ្ឋានកសិដ្ឋានអីវាសំខាន់ណាស់សម្រាប់កូនខ្លាំងណាស់ទៅឯងវាអត់មានអីសំខាន់ទេលោកប៉ាប៉ុន្តែយ៉ាងម៉េចយ៉ាងណាក៏ដោយកូននៅត្រូវតែទៅជំនួសភ្នែកប៉ាម៉ាក់ចំណែករឿងកសិដ្ឋានណាកូនមិនបារម្ភទេព្រោះថាមានអង្គជនហើយនិងវិធីគេគ្រប់គ្រងមើលថែប៉ុន្តែក្រុមហ៊ុននោះមិនមែនជាចំណងចំណោចិត្តរបស់កូនទេណាម៉ាក់សុធាពេលកូនចូលធ្វើការយូរទៅកូនតែមានចំណោចិត្តទេប៉ុន្តែមិនមែនពេលនេះទេលោកប៉ាចុះពេលណាទើបកូនសម្រេចចិត្តអកូនសុំទោសផងកូនសុំតែក្រៅសិនឯងសុធាជប់សិនកូនត្រូវតែចូលកាន់កាប់ក្រុមហ៊ុននេះចេញដាច់ខាតសុធាសុធាបងកុំដំឡើងសម្លេងធំដាក់កូនអញ្ចឹងមើលយូរនឹងឆាប់ណាគេកូនតែមិនធ្វើការនឹងទេតែដល់ពេលណាទៅឥឡូវនេះបងច្នះណាទៅហើយហើយក្រុមហ៊ុននេះវាសំខាន់ណាស់សម្រាប់ក្រុមគ្រួសាររបស់យើងធ្វើចិត្តឲ្យតិចតិចណាញ៉ាំអាហារពេលព្រឹកសិនតាជំរាបសួរលោកយាយជំរាបសួរអ្នកមីងលោកប៉ាជំរាបសួរនឹកណាស់ចៅសូមកុំយកទំនៀមទម្លាប់ចាស់កម្រើរបស់អ្នកម៉ាក់មកគៀបសង្កត់ខ្ញុំបានអត់អ្នកម៉ាក់ខាត់បានត្រឹមតែកាយទេតែចិត្តណាខាត់វាមិនបានទេចាហើយហើយបងបងអត់តែធ្វើមហូបធ្វើអីហ៎អូធ្វើរួចហើយអស់ហើយអ្នកមីងរៀបចំរួចហើយអីចាកុំដែលនេត្រាចាត់ចាប់សាដានទឹកភ្នែករីករាយជាមួយផាន់តាបងញ៉ាំមកផេប្រសើរជាងមុនប្រើច្រើនស្បែកក្បាលស្អាតគ្មានអង្គែចំណោះច្រើនជាងមុនហាក់ចាត់ចាប់សាដានទឹកភ្នែកនឹកណាស់ចៅប៉ាសង្ឃឹមថាកូននឹងត្រឡប់ទៅវិញទេណាចាលោកប៉ាអ្នកកូននឹងប្រហែលជាមិនត្រឡប់ទៅវិញទេបានអញ្ចឹងល្អហើយណាចៅយាយក៏មិនចង់ឲ្យចៅបែកពីយាយដែរគ្រួសារកក់ក្ដៅអាស្រ័យលើយើងនេះរស់នៅជួបជុំគ្នាមិនថាអញ្ចឹងឯងលោកបងមែនទេអញ្ចឹងចៃឆាប់ទៅផ្លាស់សម្លៀកបំពាក់ទៅអាយើងចូលតុអាហារបងប្អូនគ្នាចាលោកយាយតាលោកយាយតាអ
ហើយចោះជាសភៅអីហ្នឹងកូនបាទនេះជាសភៅរនាតហ្នឹងណាហឹមរនាតបាទកាប់ប៉ិតណាសភៅរនាតនេះមានតាំងពីដូនតាយើងមកម្ល៉េះប៉ុន្តែក្រំតែម៉ាក់ហ្នឹងដឹងមិនសូវច្បាស់ស្ដីបងបាទសួស្ដីអឺមានរឿងអីខ្លះមានរឿងជួលរិទ្ធិសិវលនឹងតាក់ស៊ីបាយបងរឿងណាល្អមើលជាងគេជួលរិទ្ធិសិវលបងជាប្រភេទ 3D អូអញ្ចឹងហ៎អញ្ចឹងឲ្យសបត់ញុំ2មកណាអរគុណច្រើនហើយគ្រាន់តែលឺតតគ្នាមកម៉ាក់ត្រេកអរណាស់ដែលកូនណាបានយកសភៅនេះមកធ្វើការសិក្សាព្រោះអីវាជាកេរមរតករបស់ដូនតាយើងណាកូនបានម៉ាក់កូនស្រឡាញ់មុខវិជ្ជានេះណាហើយកូននឹងស្ដារជ្រាវឲ្យបានសម្រេចនៅប្រវត្តិរនាតនេះប្រសើរណាស់កូនហើយចោះមុខវិជ្ជាដែលម៉ាក់ឲ្យកូនរៀននោះយ៉ាងម៉េចដែរកូនអូកូនក៏ស្រឡាញ់ដូចគ្នាដែរម៉ាក់ល្អណាស់កូនម៉ាក់សប្បាយចិត្តណាស់ដែលកូនបានធ្វើការទាំងអស់នេះបានល្អប្រសើរណាស់កូនណាបាទអញ្ចឹងកូនសុំឡើងទៅលើវិញឲ្យម៉ាក់ចាកូនទៅចោះកូនល្អណាស់កូនចាទៅចោះណែណែឯងមើលផ្កាហើយនឹងដំណាំប្រាប់អនឿនឲ្យសោយទឹកដាក់ជាបានល្អផងចាលោកជំទាវនេះហ្នឹងលោកជំទាវអត់ចេញទៅក្រៅទៀតទេអឯងធ្វើការឯងទៅគុំរហ័សមាត់ពីវាសួរនាំពេកចាទម្លាប់ច្រើនតែឃើញលោកជំទាវនឹងអ្នកនាងតូចនឹងចេញទៅក្រៅតែមិនចេញបែបនេះដូចជាចម្លែកឯងចង់ឲ្យដៃជើងយើងមានការងារធ្វើឥឡូវមែនទេចាតាមសម្រួលលោកជំទាវនេះខ្ញុំជប់សួរមកកាទៅអាឡូលោកអធិការនុននេះខ្ញុំទិញសបត់កុនបានហើយពីសបត់ហើយខ្ញុំចាំលោកឡើងយូរនេះពេលណាបានលោកមកដល់កុំយូរពេកThank you.
ូនឲ្យហើយណាកូនត្រូវតែព្យាយាមឲ្យបានកុំប្រហែសជាមួយមនុស្សឲ្យសោះរបស់ល្អអ្នកណាក៏ចង់បានដែរខ្ញុំមិនខ្វល់អ្នកណាចង់បានក៏ឲ្យគេយកទៅព្រោះខ្ញុំគ្មានអារម្មណ៍មិនក៏កូននិយាយបែបនេះទាំងស្អាតទាំងសម្បត្តិទាំងកិត្តិយសកូនមិនចង់បានទេណែទោះបីជាយ៉ាងណាពួកកូនក៏ធ្លាប់ជាប់មាត់ចុះសម្ដីគ្នាតាំងពីនៅតូចតូចអ្នកម៉ាក់នេះណាចំនួនអីទៅហើយមិនមែនចំនួនរបស់អ្នកម៉ាក់ទៀតទេណាពេលវេលាវាអាចប្រែប្រួលបានតែទំលៀមទម្លាប់វាមិនអាចប្រែប្រួលបានទេអ្នកម៉ាក់អាសូមកុំយកទំលៀមទម្លាប់ចាស់កម្រើរបស់អ្នកម៉ាក់មកគៀបសង្កត់ខ្ញុំបានអត់អ្នកម៉ាក់ខាត់បានត្រឹមតែកាយទេតែចិត្តណាខាត់វាមិនបានទេឈប់ប៉ុន្តែកូនត្រូវចាំថាកូនត្រូវតែមានចំណែកនៅក្នុងរឿងនេះតែកូនណាផ្ដោក្តីសង្ឃឹមឲ្យម៉ាក់មិនបាន 100% ទេណាអ្នកប៉ាតែថ្ងៃនេះកូនចាំបាច់ត្រូវតែខកទៅសុធានេះជាបញ្ជាម៉ាក់អ្នកម៉ាក ហើយបានជាទូសັບរបស់ខ្ញុំមានបញ្ហាបែបនេះតើរូបភាពបរានេះជាណារូបភាពបរានេះដូចជារូបខ្ញុំអញ្ចឹងនាងនេះមកដល់ជាមើចាលោកផទៅហៅកូនសូចាមកចាអ្នកនាងរៀបចំខ្លួនហើយអូចាហើយហើយបងបងអត់តែធ្វើមហូបធ្វើអីហ៎អូធ្វើរួចហើយអស់ហើយអ្នកនាងរៀបចំរួចហើយអីចាអ
អ្នកនាងដឹកកូនអញ្ជើញអ្នកនាងទៅជួបនៅសួនមុខផ្ទះចាអរគុណបងចាលោកប៉ាថ្ងៃនេះក្មួយមកអង្គុយបដិតអារម្មណ៍អីម្នាក់ឯងប្រហែលជានឹកបរទេសហើយនេះអត់ទេមីងខ្ញុំមិនបានគិតអីទេមិនបានជាអញនិយាយបែបនេះចាជាកូននឹងដឹងនឹងគ្នាតាំងពីយូរណាស់ហើយមែនប៉ុន្តែគ្នាណាគ្មានការស្រឡាញ់ចំពោះគាត់ទេកុំដែលមេត្រាចាត់ចាប់សាដានទឹកភ្នែកជាមួយនៅអ្នកដែលជ័យរង្វាន់150ឈ្នះលុយសុខ50លីងរៀលនិង105ដបជាង2លីងរង្វាន់រង្វាន់សរុបច្រើនជាង5000លីងរៀលបានទាំងកម្លាំងបានទាំងលុយអាជីវករអាចប្តូរយករង្វាន់វិញនៅ depot ដែលអ្នកបានទិញក្រែមលាបមុខផនស្វាយប៊ូធីចំណុះច្រើនជាងគេ 33% សំពីវីតាមីន B3 C E និង SPF 30កាត់បន្ថយស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកមុខសបែបស៊ីជំពូផនស្វាយប៊ូធីចំណុះច្រើនជាងគេ 33%ម៉ាក់សបាចិត្តពេលយើងរឹករូតលាស់ជាមួយគ្នាសំបីពេលខ្ញុំមិនសូវសបាចិត្តម៉ាក់តែមជាយើងលើកទឹកចិត្តខ្ញុំម៉ាក់ក៏រីករាយពេលដែលយើងរូតលាស់ដែលរឹងមាំនិងឯករាជ្យប៉ុន្តែអ្វីដែលម៉ាក់សបាចិត្តបំផុតគឺពេលមើលឃើញខ្ញុំរូតលាស់ធំធាត់នៅចំពោះមុខគាត់ឡាក់តូក្រូត3យល់ច្បាស់ការរូតលាស់ដែលភាពរីករាយផ្ដាំចេញពីបេះដូងតាំងពីចាប់កំណើតដំបូងឡាក់តូក្រូលេខ3រូបរាងថ្មីគុណភាពនៅដដែលដើម្បីកូនកូនអ្នករូតលាស់ដែលភាពរីករាយកាន់តែខ្លាំងកាន់តែច្រើនពិសាភេសជ្ជៈ Boost Strong នាំម៉ូតូ PTX នឹងរង្វាន់ធំ10,000ដុល្លារជាច្រើនរង្វាន់អ្នកទិញនាំម៉ូតូអ្នកលក់ដុំលក់រាយបានម្នាក់1,000ដុល្លារអ្នកទិញអ្នក10,000ដុល្លារអ្នកលក់ដុំលក់រាយបានម្នាក់5,000លោកប៉ាទៅយ៉ាប៉ាកូនមនីប៉ាមានរឿងភាសាជាមួយកូនប៉ាចង់កូនចូលជំនួសប៉ាក្រុមហ៊ុនរបស់ប៉ាអឺពេលណាដែរលោកប៉ាអូពេលឆាប់ៗនេះហើយព្រោះប៉ាបានពង្រីកក្រុមហ៊ុនពីសាខាទៀតហើយអាឡូញ៉ាំសួរបាទលោកខំមកកាំងណាដែរបាទរីរៀងសហការបាទអរគុណច្រើនសូយ៉ាបាទចូលទៅក្នុងណាចាលោកប៉ាស្មីចាំងចូលនេត្រាស្រវឹងចន្ទាអ្នកណាអើយទឹកភ្នែកហូគឺជាបេងដូងស
ោកសៅលែងចង់តស៊ូសូរនៀបធ្ងោស្បុតបដូរស្មោះស្នេហាកុំដែលនេត្រាចាត់ចាបសាដដានទឹកភ្នែកកងកំតាមជ្រែកបំបែកគ្មានក្តីមេត្តារងសុំដល់ជាតិណាសូរិយាអស់មីងហើយនេះក្មួយមកអង្គុយបណ្ដែតអារម្មណ៍អីម្នាក់ឯងប្រហែលជានឹកបរទេសហើយនេះអត់ទេមីងខ្ញុំមិនបានគិតអីទេគឺគ្រាន់តែគិតពីរឿងការងារមួយចំនួនតែប៉ុណ្ណោះឯងលោកប៉ាក្មួយតែងតែនិយាយរឿយរឿយថាពេលដែលក្មួយត្រឡប់មកពីបរទេសលោកឲ្យក្មួយនេះកាន់កាប់ក្រុមហ៊ុនចាមិញនេះលោកប៉ាមកទីនេះក៏និយាយបែបនេះដែរនេះលោកប៉ាក្មួយទៅតែចេញទៅទេអីចាមីងឯងឃើញលោកសុធាម្នាក់នោះពេលណាទៅរៀបការទៅរៀបការស្អីគ្នាគ្មានការស្រឡាញ់ចំពោះនាយសុធាស្អីគេនឹងទេក្រែងឯងនឹងលោកម្នាក់នោះជាគូដណ្ដឹងគ្នាតាំងពីក្មេងៗមែននេះមិនបានជាឯងនិយាយបែបនេះចាជាគូដណ្ដឹងនឹងគ្នាតាំងពីយូរដែរហើយមែនប៉ុន្តែគ្នាណាគ្មានការស្រឡាញ់ចំពោះគាត់ទេហើយឯងមិននិយាយប្រាប់ពួកគាត់ទៅណែរ៉ូសាឯងមានដឹងអត់ថាអ្នកបាក់របស់គ្នាណាដាច់ខាតត្រូវឲ្យគ្នាខតរនីសធាឲ្យបាននៅក្នុងថ្ងៃហ្នឹងស្លាប់ហើយបញ្ញត្តិអត់ថ្នាក់នេះផងអ្ហ៎ឯងចង់ញ៉ាំអីក៏កំងទៅអូម៉ាក់ទេចាអញ្ជើញចូលមក
ណារ៉មហើយកូនធ្វើស្អីនោះអត់មានធ្វើអីទេម៉ាក់ហើយខ្មោនហើយហើយកូនមិនតន់សម្រាប់ទៀតបានម៉ាក់កូនមិនតន់សម្រាប់ម៉ាក់ហ៎ហេតុអីបានម៉ាក់អង្គុយមិនបានមានអីកើតឡើងមិនបានអោយម៉ាក់អង្គុយម៉ាក់អះបានដើរកាត់មុខបន្ទប់កូនហើយឮសូរសំឡេងរនាតកូនចាក់សំឡេងភ្លេងបុរាណមែនទេអត់ទេម៉ាក់កូនអត់បានចាក់ភ្លេងអីទេកូនប្រកាសហើយបានម៉ាក់ប្រកាសចាំម៉ាក់ទៅវិញហើយណាបាទម៉ាក់ឆាប់ទៅសម្បាចុះម៉ាក់តាកូនប្រកាសដែរថាអត់មានរឿងអីកើតឡើងបាទទៀតហើយមែនទេចាក៏ប្រកតែអ្នកម៉ាក់នឹងឯងបង្ខំកូនឲ្យខលតរកគេឲ្យបាននៅក្នុងថ្ងៃនេះនោះអីនេះអ្នកបងមានការអីបានចិត្តកហល់បែបនេះគឺសុធាកូនរបស់លោកស្រីបានស្ដីឲ្យកូនវិល័យការប្រយុទ្ធមិញនេះកូនសុធាស្ដីបន្ទោសឲ្យវិល័យមានរឿងអីទៅប្រហែលជាធ្ងន់ធ្ងរហើយតើបានជាវិល័យប្រាប់ខ្ញុំការប្រយុទ្ធកូនដែលមេត្រាចាត់ចាប់សាដាទឹកភ្នែកទឹកស
ម្លសាច់ជ្រូកគ្រប់មុខប្រចាំថ្ងៃកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់មានជាតិជាមួយដុំសុខខ្នោះរសជាតិសាច់ជ្រូកញ៉ាំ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 ប្រើដុំសុខខ្នោះរសជាតិសាច់ជ្រូកស្លសម្លសាច់ជ្រូកឬប្រើដុំសុខខ្នោះរសជាតិសាច់ជ្រូកតាសក់អ្នកអាចទប់ទល់នឹងភាពខូចខ្លាំងបានទេនេះជាសក់ពិតសក់មួយជ្រលក់នឹងដងរួចយកសក់ទាំងពីរមកគៀបត្រង់និងលាបពណ៌ភាពខុសគ្នាបង្ហាញយ៉ាងច្បាស់ដងជួយឲ្យសក់ទន់រលោងនិងព្យាបាលសក់ខូចខ្លាំងយ៉ាងមានប្រសិទ្ធភាពចង់ឲ្យអារម្មណ៍កាន់តែ Superman ទេញ៉ាំ Thunder Super Soda ទៅស្អាតស្អាតដានទឹកភ្នែក Halo បងសធានាងវិលៃនិយាយណាខ្ញុំស្គាល់តានាងនាងខំមកទាំងយប់បលុបបែបនេះតែមានកិច្ចការអីទៅនាងគឺព្រោះតែអូននឹករលឹកដល់បងនោះអីសុំទោសណាខ្ញុំរវល់ការងាររបស់ខ្ញុំច្រើនណាស់គ្មានពេលទំនេរនិយាយលេងជាមួយនាងទេណែបងសុធានាងសុំបែរតែពេលមួយនាទីក៏បងគ្មានពេលនិយាយជាមួយនឹងខ្ញុំដែរមែនអត់ពិតជារវល់មែនណាសុំទោសណាស់នាងប៉ុណ្ណឹងបានហើយអាឡូអាឡូបងសុធាអាឡូមានបញ្ហាអីហីបានជាកូនមិនសុខចិត្តគឺបងសុធានឹងឯងហើយក្មួយសុធាគេតែធ្វើអីកូនដោយសារតែអ្នកម៉ាក់ទើបរឿងឯងទៅច្បែកនេះម៉ាក់ចាហើយម៉ាក់រួមចំណែកខុសទៀតហើយមែនទេចាក៏ប្រុសតែអ្នកម៉ាក់នឹងឯងបង្ខំកូនឲ្យខលតរកគេឲ្យបាននៅក្នុងថ្ងៃនេះនោះអីនេះគេសំដីធំដាក់កូនណាចាសំដីណាដូចជាចោលប្រេងអញ្ចឹងនិយាយពីក្តាស់ពីកតុយទេខ្ញុំមិនដឹងទេណាអ្នកម៉ាក់ថ្ងៃស្អែកអ្នកម៉ាក់ត្រូវតែសួរបងសុធាឲ្យខ្ញុំបានទុកម៉ាក់សួរនំគេកូនទៅសម្រាប់វិញចុះទៅតាដែរមកវែកអើជាមួយនាងខ្ញុំមកមុននេះនាងមានបានស្ដាប់ឮអីឬអត់ចាលោកជំទាវខ្ញុំអត់បានស្ដាប់ឮអីទេព្រោះខ្ញុំមកធ្ងន់ត្រជាក់មកខាងប្រកាសទេថានាងធ្ងន់ត្រជាក់មកខាងចាលោកជំទាវការខ្ញុំមកនៅទីនេះដំបូងណាខ្ញុំមកបានជម្រាបលោកជំទាវរួចហើយយើងមិនភ្លេចថាឯងទៀតខ្លាំងមកខាងទៅចង់ទៅណាក៏ទៅទៅចាលោកជំទាវThank you.
ូនរបស់អូននេះពិបាកនិយាយគ្នាណាស់និយាយលេចទៅកើតមិនចុះសម្រុងគ្នាសោះនេះអូនក៏គិតអញ្ចឹងដែរតែបងគួរតែចាំចាំសិនទៅមានតែវិធីម្យ៉ាងដែលយើងអាចយកឈ្នះគេបានវិធីស្អីទៅដែលយកឈ្នះគេនោះអូនឯងនិយាយមកមើលគឺពួកយើងរៀបចំឲ្យគេមានក្បាលមានកតុយទៅដល់ពេលនោះគេប្រកាសជាត្រង់ដល់បន្ទាត់ចឹងមិនងាកឆ្វេងងាកស្ដាំនោះទេបើបានដូចមាត់អូននិយាយវាល្អហើយតែបងខ្លាចខាត់ចុងខាត់ដើមក្រែងបងក៏ធ្លាប់បានភ្ជាប់មាត់ភ្ជាប់កតាំងពីក្មេងៗមកដែរតើអីអញ្ចឹងអូនគិតថាគេប្រកាសជាមិនប្រកែកទេចំពោះរឿងនឹងបងមិនដឹងទេអូនទៅនិយាយជាមួយគេខ្លួនឯងទៅអត់អីរឿងនឹងទុកឲ្យអូនជានិយាយក៏បានដែរជំរាបសួរលោកស្រីចរណៃចាជំរាបសួរសូមអញ្ជើញចាអរគុណម៉ែដោះយកទឹកមកកែមកឲ្យអ្នកបងមកណាចាចាមិនចាំបាច់ទេខ្ញុំមកក៏មិនយូរដែរនេះអ្នកបងមានការអីបានជាតក់កហល់បែបនេះគឺសុធាកូនរបស់លោកស្រីបានស្ដីឲ្យកូនវិល័យការពីយប់មិញនេះកូនសុធាស្ដីបន្ទោសឲ្យវិល័យមានរឿងអីទៅប្រហែលជាធ្ងន់ធ្ងរហើយតើបានជាវិល័យប្រាប់ខ្ញុំការពីយប់មិនអីទេអ្នកបងចាំខ្ញុំសួរកូនសុធាឲ្យនេះបើសិនជាអ្នកបងបានជិះអញ្ជើញមកហើយទៅពិសារអាហារថ្ងៃត្រង់ជាមួយខ្ញុំសិនទៅចាមិនចាំបាច់ទេខ្ញុំគ្រាន់តែមកជម្រាបឲ្យជ្រាបតែប៉ុណ្ណឹងហើយម្យ៉ាងទៀតខ្ញុំចង់ឲ្យលោកស្រីនិងលោកប្រុសរស់វេលាឲ្យកាន់តែឆាប់ទុកយូរក៏មិនល្អដែរព្រោះក្មេងៗគឺវិន័យចាកុំអារម្មណ៍អីរឿងនេះពួកខ្ញុំបានពិភាក្សាគ្នារួចហើយចាអញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយសូមអញ្ចឹងខ្ញុំជួយដំណើរណាចាអរគុណជំរាបសួរអាមីងសុធាម៉ាក់សួរតិចមើលញ៉ាំម៉ាក់មានរឿងអីចង់សួរកូនដែរម៉ាក់កូនមានបានស្ដីបន្ទោសឲ្យខ្មួយវិល័យអត់អត់ទេណាម៉ាក់កូនអត់បានធ្វើខុសជាមួយសេចក្ដីនឹងផងណាម៉ាក់បាក់អត់កូនក៏ឃើញដែរមែននេះថាលោកសេវិលមកផ្ទះយើងនេះវិល័យគេប្រាប់ម៉ាក់គេឲ្យមកស្ដីឲ្យណាម៉ាក់អើចាំកូនទៅស្ដីឲ្យគាត់វិញណាម៉ាក់កុំណាកុំឲ្យមានរឿងវិញឆ្ងាយអ្វីតែម៉ាក់ចង់បានគ្រាន់តែចង់ឃើញកូនរៀបការឆាប់ៗតែប៉ុណ្្នឹងឯង
អូនមានបញ្ហាអីហ្នឹងគឺកូនរបស់បងណាណាបើនៅតែរឹងបាត់ហ្នឹងគឺយ៉ាប់ឯងសធាគេមានរឿងអីហ្នឹងមុនហ្នឹងគឺរកសីពលៈមកនិយាយរឿងកូនសធាហ្នឹងវិល័យសធាប៉ាមានរឿងចង់និយាយជាមួយកូនបន្តិចបាទលោកប៉ាកូនមានប៉ះទង្គិចអីជាមួយនឹងវិល័យមែនទេអគ្មានរឿងអីធំដុំទេលោកប៉ាយប់មិញវិល័យគេខលមកកូនធម្មតាតែលោកប៉ាខលមកធម្មតាគ្មានរឿងអីទេមែនទេបាទលោកប៉ាគ្មានរឿងអីទេលោកប៉ាបាទគ្មានរឿងអីទេចុះមិនបានម្ដាយគេមកទាំងព្រឹកព្រលឹមមកផ្ទះយើងអញ្ចឹងក្មេងស្រីម្នាក់នេះនិយាយស្ដាប់គ្នាមិនបានសោះក៏មិនចូលចិត្តចរិតគេទេលោកប៉ាទោះយ៉ាងណាក៏ដោយកូនត្រូវតែបំពេញកាតព្វកិច្ចពីរយ៉ាងទី1រឿងការងារទី2កូនត្រូវតែរៀបការលោកប៉ាលោកប្រុសកាហ្វេអូនទៅមកពីណាទាំងព្រឹកអូនតើនិយាយរឿងកូនវិល័យហើយនឹងក្មួយសធាគេទាំងពីរដូចជាមិនត្រូវគ្នាសោះដោយសារតែខ្ញុំហ៎លោកឯងនេះទេដែលជាអ្នកខុសលោកឯងមកធ្វើរឹកដាក់ខ្ញុំធ្វើស្អីសុំទោសណាកុំមកយកការសន្យាតាំងពីក្មេងៗមកក្របដណ្ដប់លើខ្ញុំឯងសោះចុះប្រាក់ខែដែលយើងបោកឲ្យឯងកាលពីម្សិលមិញនេះមិនក៏មិនទៅសារសិនទៅចាលោកជំទាវនាងខ្ញុំផ្ញើទៅស្រុកអស់ហើយទៅតើបាក់នឹងទូតកោមានអីធ្វើនឹងសិនទៅកុំដែលនេត្រាចាត់ចាប់សាដានទឹកភ្នែកកាន់តែឆ្ងាញ់កាន់តែរីករាយជាមួយផាន់តាឥឡូវនេះគ្រប់គ្នាអាចរៀនភាសាម៉ាឡេដោយឥតគិតថ្លៃពី Visu ពិសេសវគ្គសិក្សារមែនអាចភ្លឺត្រចះត្រចង់ទិញសាប៊ូ Visu ពិសេសដែលមានជាប់សិទ្ធិណែនាំជាមួយនឹងលេខកូដបញ្ចូលលេខកូដទីនេះដើម្បីចាប់ដើមរៀនតាមអនឡាញទិញ Visu ពិសេសឥឡូវនេះសម្រាប់បំពាក់ភ្លឺចែងចាំងនិងអនាគតភ្លឺត្រចះត្រចង់នៅពេលដែលអ្នកបាត់បង់ថាមពលស្ទីងអាចជួយបានពេទ្យជាពេលកំឡុងស្ទីងអនុភាពនៃថាមពលពង្រឹងប្រព័ន្ធការពាររាងកាយកាត់បន្ថយភាពហត់ជំនួយខួរក្បាលជំនួយថ្លើមនិងបង្កើនថាមពលដើម្បីជ័យជំនះស្ទីងជីវិតប្រកបដោយភាពស្វាហាប់ថ្មី Vaseline Fresh and Fair ធ្វើឲ្យស្បែកសភ្លឺថ្លាមិនស្អិតនិងផ្ដល់ភាពត្រជាក់សូមសាសាដានទឹកភ្នែកអូនតើ
និយាយរឿងកូនវិល័យហើយនឹងក្មួយសធាគេទាំងពីរដូចជាមិនត្រូវគ្នាសោះក្មួយសធាគេមានរឿងអីជាមួយកូនវិល័យហ៎មានគឺក្មួយសធាគេឈប់ប្រហែលជាកូនវិល័យឯងហ្នឹងទៅរំខានគេច្រើនពេកទៅហ្នឹងណែបងកូនយើងមិនក៏បងមិនកាន់ជើងមិនជាកាន់ជើងគេទៅវិញម៉ែវាខ្ញុំនិយាយការពិតបើនិយាយពីកូនឡៃរបស់ឯងនោះណាក៏មិនណ້ອຍដែរអារឿងទៅអុកលុកគេនោះបាទបងទៅកាជំទាវមានកាយចាំបាច់មែនលោកជំទាវអញទៅផ្សារនៅនៅលោកជំទាវហាត់អីក៏អញមិនទៅมันមានលុយផងលោកជំទាវចុះប្រាក់ខែដែលយើងបើកឲ្យឯងកាប់វិញម្សិលមិញនេះមិនក៏មិនទៅផ្សារសិនទៅចាលោកជំទាវនាងខ្ញុំផ្ញើទៅស្រុកអស់ហើយទៅទៅបើកនឹងទូតកោមានអីធ្វើនឹងសិនទៅចាលោកជំទាវលុយមិនអោយទេអាយស្រេចដឹងជានិយាយមិនទេណោះតែមានចង្វាយនៃស្រីរិះបែបនេះអ្នកម៉ាហើយនេះក៏មានរឿងអីហ្នឹងហើយចៅអ្នកម៉ាទៅមកពីណាហើយលោកប៉ាក៏បាត់ទៅណាលោកប៉ាក៏ចេញទៅខាងក្រៅម៉ាក់ទៅទេលោកស្រីចុះរណៃអាកតនោះខំរកកូនឃើញទេតែម៉ាក់ទៅហើយគឺបានកានអាកូនបានកាអ
បានការដែលគេតែមកចែកកូនហ្នឹងអីណែម៉ាចែកកូនចាម៉ាក់មិនអត់អន់ឲ្យវាទេម៉ាក់នឹងរករឿងវាឲ្យដល់ទីបំផុតណែកូនលោកប៉ាកូនក៏នៅខាងគេដែរថាម៉េចលោកប៉ាក៏គាត់ដឹងរឿងនឹងដែរអឺឲ្យតែលោកប៉ាយល់បែបហ្នឹងណាកូនគេល្អជាងកូនខ្លួនឯងចាំមើលមើលតើបានកូនស្រីឯណាទៅរៀបការជាមួយនឹងអាគាត់ហ្នឹងកូននិយាយថាម៉េចគឺដូចអ្វីដែលកូននិយាយអំបញ្ញមិញហ្នឹងឯងស្លាប់ហើយមិនក៏កូនគិតបែបនេះវាមិនល្អទេត្រីរស់ក៏រួចតំសាយក៏រួចកូនកុំគិតបែបនេះណាកូនវាមិនល្អទេលោកយាយអ្នកចៅសុំលោកយាយទៅដើរនៅខាងក្រៅបន្តិចអឺទៅហើយក៏ឆាប់មកវិញណាចៅកុំទៅដើរលេងឯណាណៃឆ្ងាយយកប្រលប់ព្រោះខ្លួនយើងជាស្រីកុំឲ្យវាខូចពូជពងវងតកូលណាចៅចាលោកយាយបើក្មួយចង់ទៅក្រៅឲ្យតកង់ឡានគេជូនទៅព្រោះការបើកបោនៅស្រុកខ្វែណាក្មួយមិនដូចជានៅអឺរ៉ុបទេអត់អីទេមីងនេះខ្ញុំទៅម្នាក់ឯងបានមិនចាំបាច់មានអ្នកណាគេជួយខ្ញុំទៅញ៉ៃញ៉ៃអីទេលោកយាយចៅសុំទៅហើយមីងខ្ញុំទៅហើយនេះបើសិនជាម្ដាយគេនៅរស់វិញណាគេឃើញកូនគេស្រស់ស្អាតអញ្ចឹងមិនដឹងថាគេសប្បាយចិត្តប៉ុណ្ណាទេណោះចាជំទាវម៉ាក់អ្នកបងណាពិតជាអភ័ព្វណានេះបើសិនជាអ្នកបងនៅរស់វិញមិនដឹងជាសប្បាយចិត្តប៉ុណ្ណាទេជំទាវម៉ាក់អាឡូលោកធានបានលោកធានបាទបាទអ
ាងម៉េចបានមានរឿងបែបនេះកើតឡើងពួកឯងមានបានប្រឌិតមើលបញ្ជីជើងចូលដែរអត់នឹងហ៎គ្មានចន្លោះទេបានប៉ុន្តែខំបញ្ជីសារពើពន់គាត់មិនបានចុះលេខទេបានហើយលោកធានអ្នកដែរចុះលេខអ្នកដែរថាត្រានោះគេបានតិចខ្លួនបាត់ហើយហើយខ្ញុំសង្ស័យថារឿងហ្នឹងគឺមានរនុកក្នុងហ្មងរនុកក្នុងតើលោកធានបាននិយាយខ្លះអឺលោកធានគាត់តែនិយាយថាឯកសារខុសទម្រង់តើអញនិយាយអីខ្លះស្អីគេខ្ញុំមកបាននិយាយគាត់តែត្រូវមកលោកធានតិចតួចទៅប៉ុណ្ណាបណ្ឌិតមើលបញ្ជីជើងចូលដែរអត់ហ្នឹងហ៎គ្មានចន្លោះទេបានប៉ុន្តែខំបញ្ជីសារពើពន់គាត់មិនបានចុះលេខទេបានហើយលោកធានអ្នកដែរចុះលេខអ្នកដែលថាត្រានោះគេបានតិចខ្លួនបាត់ហើយហើយខ្ញុំសង្ស័យថារឿងហ្នឹងគឺមានរនុកក្នុងហ្មងរនុកក្នុងស្រាវជ្រាវឲ្យឃើញមូលហេតុអីបានកើតរឿងបែបនេះបាទលោកកានីយូអញ្ចឹងទាំងអស់គ្នាយើងសម្រាកសិនណាណា
មើលទៅលោកដូចជាជួចចិត្តឧបករណ៍បរិញ្ញខ្លាំងណាស់ប៉ុន្តែពីមុនមកម្ដាយឃើញលោកលេងឧបករណ៍ទាំងនេះសោះក៏ប៉ុន្តែឧបករណ៍នេះខ្ញុំចេះយូរណាស់មកហើយប៉ុន្តែខ្ញុំមិនដឹងទេលោកផុសខ្ញុំទៀតដឹងតើលោកទៅរៀននៅឯណាហើយអ្នកណាជាអ្នកបង្រៀនលោកដែរខ្ញុំគិតថារលាលោកទៅវិញហើយចាំថ្ងៃក្រោយអត់មានពេលខ្ញុំនឹងមកលេងលោកទៀតណាបាទតាមសម្រួលចុះកុំភ្លេចមកលេងផងណាអរគុណច្រើនតើលោកធានបាននិយាយខ្លះលោកធានគាត់តែនិយាយថាឯកសារខុសទម្រង់តើអានិយាយអ្វីខ្លះស្អីគេខ្ញុំមកបាននិយាយគ្រាន់តែត្រូវមកលោកធានតិចតួចទៅប៉ុណ្ណឹងនេះឯងច្បាស់ក្នុងចិត្តហើយសុធាកូនគិតយ៉ាងម៉េចចំពោះរឿងវិល័យលោកប៉ានឹងមិនធម្មតាទេលោកប៉ាយើងមិនជួសកូនរហូតយើងមិនខ្លាចរញើតកូនស្បីតែបន្តិចក៏ប៉ាប៉ាដឹងក្មេងស្រីតែប៉ុណ្្នឹងឯងតែបើកូនអាចធ្វើអីបានក៏ធ្វើទៅណាតែសម្រាប់នោះស្រីម្នាក់នេះកូនមិនត្រូវទេលោកប៉ាចាក់ទុំបានផ្សំគុំឲ្យកូនហើយកូនចង់យ៉ាងម៉េចតាមប្រចិត្តកូនចោះលោកប៉ាមកទូរស័ព្ទទៅគ្មានរលកកូនក៏មិនតាមរកមកវិញហើយលោកប៉ាស្ងៀមបន្តិចទៅណាកូនភាពអត់ធ្មត់នឹងទទួលបានជោគជ័យក្រែងលោថ្ងៃណាមួយវាអាចប្រែមកជាល្អវិញបានណាកុំដែលមេត្រាច
ចាប់សាដានទឹកភ្នែកកងកំតាមជ្រែកបំបែកគ្មានក្តីមេត្តាសំលួតទឹកភ្នែកត្រូវរងសួរដល់ជាតិណាហើយទៅវិញដឿននេះអូនប្រញាប់ទៅណាទាំងព្រឹកណាអឺខ្ញុំទៅផ្ទះនួនមានធរៈបន្តិចនេះបងនុនចង់ទៅណាដែរគឺបងទៅណាទេតែបើដឿនបានទៅផ្ទះនួនកុំភ្លេចផ្ដាំផ្ញើសួរសុខទុក្ខនួនជំនួសបងផងណាមិនអីទេបងនុនចាំខ្ញុំនិយាយប្រាប់នួនឲ្យអញ្ចឹងឆាប់ទៅចុះហើយឆាប់ទៅរបស់វិញផងណាចាអញ្ចឹងខ្ញុំទៅហើយបាទគ្រូយើងប្រញាប់ឡើងណាក្រៃលោមិនបានជួបចកុងបាទគ្រូហ្នឹងហើយប្រហែលជាស្មាននឹងចកុងត្រឡប់មកវិផ្សារវិញហោះទៅតោះយើងប្រញាប់ឡើងបាទThank you.
ណាអូអ្នកនាងនួនកំពុងតែលេងរនាតនៅខាងលើឯណោះអូនេះអ្នកនាងដឿនតើចាណែអាយពីអ្នកកំពុងធ្វើស្អីអូអ្នកនាងដឿននេះអ្នកនាងដឿនមករអ្នកនាងនួនមែននេះចាប៉ុន្មានហើយអញ្ចឹងអ្នកនាងដឿនអញ្ជើញឡើងទៅលើទៅអ្នកនាងនួនកំពុងតែលេងរនាតនៅខាងលើឯណោះតបងមកតាមខ្ញុំចាចេះដឹងដល់ហើយនេះបងឯងនេះណែនាងម៉ាប់នាងកុំចេះតមាត់នាងមិនមានសិទ្ធស្មើនឹងយើងទេបានអីគេស្មើបើមានម៉ាយឯងប៉ុណ្ណេះហ្នឹងហើយគេប៉ុណ្ណេះនិយាយទៅដល់ខ្ញុំล่อ